អែបបងដាក់អែបបកគោលស្រេអែបបាទបាទអែបហើយលីដាក់ឆ្កត់ត្រង់ងាកមកស្ដាំទៀតមុខបងស្មានគួយចំកដាលបងចំកដាលណាបាទបងចំកដាលហ្នឹងហើយបងបាទស្ដាំអស់មកមើលពាក់មើលបកគោលហ្នឹងចំពាក់កដាលគូតឡានយើងចំនេះបងគួយចំកដាលបកគោលនេះហ្នឹងឃើញណាអាហ្នឹងចំណុចទី1អញ្ចឹងបើគួយចំកដាលខ្លួនយើងចំពាក់កដាលបកគោលហ្នឹងឃើញណា បាទ បាទអញ្ចឹងចំណុចទី1បងបវ៉ាល់ចកត់មកស្ដាំមកអស់មកអត់ដូរលេខទេនឹងវ៉ាល់ចកត់មកស្ដាំមកអស់បាទចាក់ក្តារហ្នឹងបងយកបកគោលនោះឃើញទេបកគោលដែលទៅហ្នឹងធ្វើម៉េចឲ្យបានស្មានតែចំពាក់កណ្ដាលគូតឡានរបស់យើង បាទបាទ នឹងចំណុចទី2នោះឃើញបកគោលហ្នឹងណា បាទបាទ បាទចំតិចទៀតតិចទៀតចំពាក់កណ្ដាលចំហ៎មើលតិចចំនេះ គ្រូចំ បាទបាញ់មើលចាក់កណ្ដាលហ្នឹងឲ្យចំពាក់កណ្ដាលហ្នឹងហើយបានយើងបាទចំពាក់កណ្ដាលគូតឡានហ្នឹងណាអញ្ចឹងគោលទី1ហ្នឹងគឺស្មើនឹងលបងផ្ទះស្មើនឹងកែងផ្ទះស្មើនឹងកែងឡានរបស់យើងអញ្ចឹងណា បាទ បាទបងចាំពាក់កណ្ដាលហ្នឹងហើយមើលបាទបងវល់បាទចាំពាក់កណ្ដាលហើយញ៉ាំអស់មកបាទបងវល់ឆ្វេងបាទវល់អស់ហើយវល់អស់មកវល់អស់ឆ្កូតអែមកបាទដូរលេខហើយមីបងមឹកថយបងថយមកមើលកក់ស្ដាំសិនបាទបងមើលស្ដាំនេះប៉ះឬមិនប៉ះមើលមើលបកគោលឃើញទេ ឃើញ បាទអត់ប៉ះទេបងមើលចောက်ឆ្វេងម្ដងមើលប៉ះឆ្វេងទេអត់ប៉ះទេបងមើលក្បាលឡាននេះថយមកអត់ប៉ះឆ្វេងអត់ប៉ះស្ដាំមើលក្បាលឡានមើលក្បាលឡានត្រង់មកបាទមើលឡានត្រង់យ៉ាងហើយបាទឡានយើងត្រង់ស្របចាក់អឺប្រឡោះផ្ទះយើងហើយបងលាបងលាឈុតត្រង់មកមកជុំកន្លះវិញទៅបាទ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 តិចតិច មើលជាងផ្ទះហ្នឹងពាកមកល្មមមកឈប់បាទសតតែហ្នឹងយើងហៅរបៀបអាយ៉ាចូលតែយល់ណា បាទ ខ្លាំងពីផ្ទះគឺអាយ៉ារបៀបហ្នឹងហើយបងតែប្រឡងគឺយើងមានបាទចេញរបៀបហ្នឹងដែរអញ្ចឹងអាហ្នឹងគេហៅអាយ៉ាចូលតែបាទនេះបាទដាក់លេខចូលដែរសិនបាទស្ញូស្ញូឆ្វេងមកបាទចេញឲ្យផុតពីផ្ទះសិនទៅនេះមើលបកគោលចំស្មាយើងមកបាទចំស្មាបងតិចទៀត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 បាទតិចទៀតទៀត ចំស្មាប៉ុណ្្នឹងហើយឈប់បាទឈប់ហើយបងវល់ឆ្កួតទៅឆ្វេងអស់វល់អស់ហើយបាទជន់ប្រាំងឈប់បងវល់នឹងបានយើងចេញទៅរួចបើមិនផ្គល់មិនមិនដល់ពាក់កណ្ដាលខ្លួនទេយើងវល់អានឹងដឹងឡើងកង់ក្រោយយើងឡើងខឿនហើយមើលក្បាលឡានមកបាទក្បាលឡានត្រង់លាមកលាលា